ប្រពៃណាស់យុបបវណ្ណៈតួកូនខ្មែរចំនួនចាស់ដឹកនាំដង្ហែក្បួនរបាំក្រុតមុនចូលឆ្នាំខ្មែរផ្អើលអស់អ្នកក្រុងឡុងបិចចាស់ប្រមាណជិត 20 ឆ្នាំមកហើយដែលអតីតតារាសម្ដែងប្រុសយុបបវណ្ណៈបានចាក់ចេញពីអាជីពសម្ដែងនិងបានចេញទៅរស់នៅឯសហរដ្ឋអាមេរិកក្នុងរដ្ឋឡុងបិច តែយ៉ាងណាតារាសម្ដែងប្រុសដល់ល្បីឈ្មោះក្នុងទសវត្សរ៍ទី80កៅសិបនៅតែបន្តរក្សាទំនាក់ទំនងជាមួយអ្នកសិល្បៈនិងផលិតករក្នុងស្រុករដដែលបើទោះបីជាលោកបានផ្អាកទទួលយកការងារសិល្បៈក៏ដោយទោះបីជាបានចេញទៅរស់នៅសហរដ្ឋអាមេរិក ជុំគ្រួសារប្រពន្ធកូនយ៉ាងមានសុភមង្គលក្តីតារាសម្ដែងជើងចាស់សម័យឆ្នាំ80កៅសិបខាងលើក៏តែងតែបានមកលេងប្រទេសកំណើតជារឿយៗដែរដោយលើកចុងក្រោយនេះគឺនៅចុងឆ្នាំ2018ដោយកាលនោះលោកមិនត្រឹមតែមកលេងប្រទេសកំណើតធម្មតាទេប៉ុន្តែថែមទាំងបានចូលរួម ថតភាពយន្តថ្មីឲ្យផលិតកម្មមហាហង្សតាមការអញ្ជើញទៀតផងដែលរឿងនោះមានចំណងជើងលោកឪពុកជាងនេះទៅទៀតអ្វីដែលកាន់តែគួរឲ្យសរសើរដល់អតីតតារាសម្ដែងភាពយន្តជើងចាស់ល្បីឈ្មោះជើងចាស់លោកយុបបវណ្ណៈទៀតនោះបើទោះជាឃ្លាតឆ្ងាយសិល្បៈ ក្នុងកម្ពុជាយ៉ាងណាក្តីតែលោកបានបន្តថែរក្សាវប្បធម៌អរិយធម៌ខ្មែរនៅឯទីក្រុងឡុងបិចដោយគិតមកដល់ពេលនេះគឺរយៈពេល20ឆ្នាំហើយដែលលោកបានបង្កើតសហគមន៍សិល្បៈនៅទីនោះជាក់ស្ដែងនៅថ្ងៃទី4ខែមេសាឆ្នាំ2022 ពេលវេលានៅប្រទេសកម្ពុជាស្រាប់តែភរិយារបស់លោកយុបបវណ្ណៈបានឡាយសកម្មភាពនៃការដង្ហែក្បួនរាំរបស់នាតកាកម្ពុជាដែលរស់នៅក្នុងទីក្រុងឡុងបិចរាំរបាំគ្រុតនិងរបាំផ្សេងទៀតដើម្បីអបអរឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរខាងមុខនេះ តាមរយៈការឡាយលោកយុបបវណ្ណៈបានឲ្យដឹងបើគិតមកទល់ពេលនេះលោកបានរៀបចំសមាគមសិល្បៈថែរក្សាវប្បធម៌អរិយធម៌ខ្មែររយៈពេលប្រមាណ20ឆ្នាំហើយហើយការដង្ហែក្បួនអបអរឱកាសបុណ្យចូលឆ្នាំនេះគឺជាលើកទី14 ក្នុងនោះដែរមិនត្រឹមតែលោកយុបបវណ្ណៈ នឹងនេតកាខ្មែររស់នៅទីក្រុងឡុងបិចនោះទេដែលបានចូលរួមដង្ហែក្បួនយ៉ាងអធិកអធមនេះគឺគេបានឃើញមានបងប្អូនខ្មែរជាច្រើនក៏បានចូលរួមរីករាយអបអរដូចគ្នាដែរចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន នឹងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា